អាគារនីយុកដ្ឋានពុនដាបានចេញសេចក្តីជូនដំណឹងស្តីពីការរំលឹកនៅក្នុងកតាបកិច្ចការដាក់លើលិខិតប្រកាសពុនប្រចាំខែនិងពុនលើប្រាក់ចំណូលប្រចាំឆ្នាំតាមរយៈប្រព័ន្ធអនឡាញនេះបើយោងទៅតាមសេចក្តីជូនដំណឹងរបស់អាគារនីយុកដ្ឋានពុនដាដែលបានចេញផ្សាយនៅថ្ងៃទី27ខែឧសភាឆ្នាំ2022នេះនៅក្នុងសេចក្តីជូនដំណឹងនេះបានបញ្ជាក់ថាការដាក់ឲ្យប្រើប្រាស់នូវប្រព័ន្ធអនឡាញនេះនៅក្នុងគោលបំណងដើម្បីជួយស្រមួលទៅដល់ការដាក់លិខិតប្រកាសនិងបង់ពុនប្រចាំខែនិង ប្រចាំឆ្នាំរបស់សហគ្រាសឲ្យកាន់តែមានប្រសិទ្ធភាពនិងស័ក្តិសមធានាបាននៅដំណាភាពភាពងាយស្រួលឆាប់រហ័សចំណេញពេលវេលានិងភាពជឿទុកចិត្តនៅក្នុងការផ្តល់នៅសេវាជូនទៅដល់អ្នកដែលជាប់ពុន អគ្គនាយកដ្ឋានពន្ធដារបានអាងថាកន្លងមកនេះមានសាខាគិ្រិយាច្រានបានអនុវត្តពេញលិញនៅក្នុងការប្រើប្រាស់នូវប្រព័ន្ធការដាក់លិខិតប្រកាសតាមរយៈអនឡាញហើយសាខាគិ្រិយាមួយចំនួនតូចទៀតនៅមិនទាន់បានបំពេញកាតព្វកិច្ចការដាក់លិខិតប្រកាសពន្ធតាមអនឡាញនេះនៅឡើយជាមួយគ្នានេះដែរអគ្គនាយកដ្ឋានពន្ធដារសូមធ្វើការក្រើនរំលឹកនិងអញ្ជើញនូវសាខាគិ្រិយាអ្នកជាប់ពន្ធមជ្ឈុំនិងធំដែលមិនទាន់បានប្រើប្រាស់នូវប្រព័ន្ធអនឡាញនេះសូមចូលរួមអនុវត្តនូវលិខិតប្រកាសពន្ធដោយប្រើប្រាស់នូវប្រព័ន្ធ គ្រប់គ្រងការដាក់លិខិតប្រកាសពុនតាមអនឡាញជីវៀងនឹងការទទួលរងតូចដំណកម្មផ្សេងផ្សេងជាយថាហេតុ